បាទជំរាបសួរអស់លោកអ្នកបងប្អូនដែលបានចូលមើលទស្សនាវីដេអូរបស់ខ្ញុំអឺនេះគឺជាវីដេអូដែលដែលខ្ញុំនឹងបង្ហាញអស់លោកអ្នកបងប្អូនបន្ថែមទៀតអឺមានន័យថាតទៅពីវីដេអូមុនដែលដែលខ្ញុំនឹងនិយាយអំពីរបៀបនៃការប្រើប្រាស់ effect guitar boost ME8 អញ្ចឹងណាបងប្អូនអញ្ចឹងយើងថ្ងៃនេះខ្ញុំនិយាយបន្តទៀតទៅលើទៅលើការប្រើប្រាស់ពីដាល់មួយនេះបងប្អូននេះគេហៅថាពីដាល់ control control ហ uh, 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 e ្នឹងឯងអញ្ចឹងយើងមានអញ្ចឹង effect អឺ8នេះយើងមានបេដាល់ចំនួន5 1 2 3 4 5អញ្ចឹងបានន័យថានៅក្នុងមួយបងឧទាហរណ៍ថាបងមួយឧទាហរណ៍ថា user ទី1បងទី1អញ្ចឹងឧទាហរណ៍ថាបងទី1នេះយើងអាចទុកសម្លេងបានចំនួន5នៅលើបេដាល់ tieng 5 nih ayt tuk ban samleng 1 neu luer nih samleng 1 tiet neu luer ti 2 nih samleng 1 tiet neu luer ti 3 nih haing nang ti 4 aeng jung yeung mien pedal chumnuon 5 samrab thot samleng tuk neu knong bang 1 muoy aeng jung nih ha khnyom niye ampi pedal control nih pedal control នេះបានន័យថាយើង control ទៅលើ pedal ទាំង5នេះអញ្ចឹងណាបងប្អូនបានន័យថាយើងអាចប្រើអវ័យបន្ថែមទៅលើ pedal ទាំង5នេះឧទាហរណ៍ថាឧទាហរណ៍មួយថា pedal លេខ2នេះឧទាហរណ៍ថា pedal លេខ2នេះយើងដាក់សម្លេងกีតា normal អញ្ចឹងប៉ុន្តែ ពេលយើងជាន់មកពេលយើងនៅពេលដាបផ្សេងវាសំឡេងឯផ្សេងពេលយើងជាន់មកសំឡេងជាន់មកពេលដាលី2អញ្ចឹងវានឹងឮសំឡេងគីតាធម្មតាអញ្ចឹងចំណែកឯពេលដាល់ខនត្រូលនេះវាមានតួនេទីអាយខនត្រូលឬក៏បន្ថែមឲ្យទៅលើក្របទី2នេះបានអញ្ចឹងណាប៉ុន្តែមិនមិនសម្រាប់តែក្រប ペダルទី2នេះទេខ្ញុំជែកដល់ទៀតគឺវា control គ្រប់ក្រងបានទៅលើបេដាល់ទាំង5នេះអញ្ចឹងខ្ញុំឧទាហរណ៍ថាបេដាល់លេខ2នេះមានសំឡេងណាស់ម៉ាល់1អញ្ចឹងកាលណាខ្ញុំចង់បានឧទាហរណ៍ចង់បានសំឡេង echo venthem ខ្ញុំចុចអឺបេដាល់ control នេះអញ្ចឹងទៅធ្វើឲ្យกีกีตาร์ normal នៅសំឡេងទី2នេះវាមានបូកសំឡេងអេកូបន្ថែមអញ្ចឹងណាបងប្អូនឥឡូវឧទាហរណ៍ថាមួយទៀតឧទាហរណ៍ថាពីដាលលេខ1ចេះពីដាលលេខ1នេះជាសំឡេងអីមួយអញ្ចឹងកាលណាខ្ញុំជន់ពីដាខនត្រូលនេះធ្វើឲ្យ មានសំលេងអីបន្ថែមនៅលើអេបេដ াল មួយនេះអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំចង់និយាយថាយើងអាចកំណត់បានយើងអាចកំណត់តួលេខទីនៅលើបេដ াল ខនត្រូលនេះបានអញ្ចឹងមានន័យថាខ្ញុំនឹងប្រាប់អស់លុយអ្នកបងប្អូនអំពីរបៀបដែលយើងរបៀបដែលយើងអាសាន អាអាសាញ់តួលេទីឲ្យបេដាល់នេះថាយើងឲ្យវាធ្វើអីធ្វើអីអញ្ចឹងបងប្អូនអញ្ចឹងដើម្បីឲ្យយើងកំណត់ថានឹងឲ្យបេដាល់ control នេះធ្វើអីនេះយើងអាចកំណត់បានទៅតាមតារាងរបស់វានេះយើងអាសាញ់វាអញ្ចឹងនេះគឺជាតួលេទីវាអញ្ចឹងយើងអាចឲ្យបេដាល់ control នេះធ្វើជា pedalva pedalva បានន័យថាដែលអ្នកភ្លេងយើងពីដើមចាស់ចាស់គាត់ហៅថា sardin guitar vav vav នឹង pedalva ជាងយើងអាចធ្វើវាឲ្យទៅជា pedalva បន្តមកទៀតយើងអាចធ្វើវាឲ្យទៅជា feedbacker យើងអាចធ្វើវាឲ្យទៅជា ring modulator យើងអាចធ្វើវាឲ្យទៅជា intelligent rm ជឹងយើងមើលតាមតារាងនេះបងប្អូនយើងមើលតាមនេះចុះដល់នេះរួចហើយបន្ថែមទៀតយើងអាចធ្វើវាទៅជា trip ទៅជា vibrato ទៅជា silent ទៅជា tempo ទៅជា odos អីគេនេះ hrps chorus delay reverb tuner ជឹងបានច្រើនបងប្អូន ចឹងបើសិនជាបងប្អូនចង់ចង់ឲ្យចង់ប្រើឲ្យវាដើតួនាទីអីមួយយើងមើលលេខវាឧទាហរណ៍ថាបងប្អូនចង់ឲ្យវាដើជា Tuner នេះ Tuner បងប្អូនចឹងយើងយើងចង់ឲ្យជន់បេដា control នេះតើកាលណាយើងចន់វាតើជា Tuner ចឹងយើងមើលតាម catalog វាចាំតិចបងប្អូនខ្ញុំ Fokker camera សិន នេះអញ្ចឹងយើងមើលតាមកាតទលកវាយើងមើលទូណឺគឺវានៅ8-6អញ្ចឹងយើងយើងដាក់វាលេខ8-6ទៅវានឹងទៅជាទូណឺអញ្ចឹងបងប្អូនអញ្ចឹងបើយើងគិតថាអឺពេលយើងជួនពេលដាក់ខនត្រូលនេះទៅយើងចង់ឲ្យវាដើជាអឺ ពេលដាល់វ៉ាអញ្ចឹងយើងមើលលេខវាពេលដាល់វ៉ាវានៅលេខ1អញ្ចឹងយើងយើងដាក់វាលេខ1ទៅវាទៅជាពេលដាល់វ៉ាអញ្ចឹងបងប្អូនឥឡូវខ្ញុំនឹងចូលទៅក្នុងប្រូក្រាមវានៅក្នុងកម្មវិធីវាថាទៅយើងដាក់ត្រង់ណាដើម្បីទៅយើងដាក់លេខโค้ดនេះនៅត្រង់ណាដើម្បីយើងអាសាញទួលនីតិឲ្យពេលដាល់នេះដែរអញ្ចឹងឥឡូវឧទាហរណ៍ថាសំលេង នៅក្នុងពិតដលទី2អឺសុំតូฟังដែរបងប្អូនខ្ញុំចេះតែខ្ជិលមិនបានដាក់กีតារកេះឲ្យបងប្អូនស្ដាប់អឺដោយសារខ្ញុំគិតថាមិនចាំបាច់ហើយគិតថាយើងនិយាយតែទฤษដីហើយពេលបងប្អូនចង់អនុវត្តបងប្អូនដាក់กีតារទៅធ្វើតាមដែលខ្ញុំប្រាប់ទៅអាចដែរអញ្ចឹងបอกមកវិញឧទាហរណ៍ថា នៅគ្រាប់អឺ pedal ទី2នេះករណាខ្ញុំជွន្តពីអឺ pedal control bothem អញ្ចឹងខ្ញុំឲ្យវា time អឺខ្ញុំឲ្យវា time reverb អញ្ចឹងបងប្អូនអញ្ចឹងយើងយើងដាក់គ្រាប់ទី2អញ្ចឹងមករួចហើយ យើងមើល reverb វានៅលេខ manual reverb វានៅក្នុង catalog វានៅក្នុងលេខ8-5អញ្ចឹងបងប្អូនយើងជិះចូលមក edit នេះចូលមក edit នេះមកដើម្បីយើងអាសាញ់ pedal control ចូល edit មកនេះយើងនៅក្នុង master នេះនេះអាសាញ់ control នេះអាស C TL នេះបានន័យថា control pedal នៅទីនេះមានកនត្រូល CTL ដែលបន្តែវារបកបាត់អីបងប្អូនដោយសារ effect របស់ខ្ញុំវារបកបាត់ហើយអញ្ចឹងយើងមើលអញ្ចឹងយើងយើងមកកន្លែងនេះមកយើងមើលតាមយើងឲ្យភ្លើងវាភ្លើងវាលូតពឹឹះពឹះនៅលើនេះហ្នឹងគេថាកម្មវិធីនៅក្នុងជួរនេះអញ្ចឹងបងប្អូន បើសិនជាភ្លើងមកលោតបើនៅនេះបើនៅកម្មធីវីនៅនេះឧទាហរណ៍នេះសម្រាប់ដូឧទាហរណ៍ខ្ញុំឲ្យខ្ញុំចង់សេរីក្នុងក្រប់ចឹងខ្ញុំទាញមកនេះនេះវាមកលោតនេះចឹងកម្មធីវីតាមនេះឥឡូវយើងបอกមកវិញយើងសេរីនៅក្នុងកម្មធី Master ចឹងខ្ញុំទាញនេះមកវិញក្រប់នេះវាភ្លើងមកលោតនៅក្នុង Master នេះទាញមួយមកវាលោតលោតក្នុងនេះដូចហើយខ្ញុំចង់សេរីនៅក្នុងអាសាញ់បេដ াল នេះខ្ញុំទាញភ្លើងនេះឲ្យចុះមកក្រោមនេះអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំទាញនេះចុះក្រោម1ភ្លឺដល់នេះខ្ញុំទាញឲ្យភ្លឺដល់នេះមកនេះនេះអញ្ចឹងបងប្អូនអញ្ចឹងបានន័យថាកម្មវិធីនៅក្នុងក 𝐞 ចោនេះគឺគឺវាកំពុងតេដើរនៅកន្លែងនេះយើងអាចសំគាល់ថាភ្លើងនេះ ពេលយើងដាក់បន្ទាត់ដេមកវានៅលើនេះអឲ្យភ្លឹងនេះពេលយើងដាក់បន្ទាត់ឈរមកវានៅលើនេះវាជួបគ្នាវាជួបគ្នានៅត្រង់ណាគឺកម្មវិធីនៅអដំណើរការចាញ់នៅលើនេះគឺមួយយ៉ាងចឹងបងប្អូនអឧទាហរណ៍ថាខ្ញុំចង់ឲ្យកម្មវិធីអឧទាហរណ៍ថាតាមនេះឲ្យចាញ់មកលើនេះចឹងណាបងប្អូនចឹងខ្ញុំត្រូវស្ទៀនឲ្យភ្លឹងនេះឲ្យមកដាក់នៅលើនេះ នេះឲ្យផ្តືងនេះដើម្បីតម្លាក់មួយចំតាមបន្ទាប់មកខ្ញុំឲ្យផ្តឹងនេះផ្តືងមូលនៅបន្ទាត់នេះដើម្បីអញ្ចឹងឲ្យឲ្យវាដាក់តម្លាក់បន្ទាត់លេខតឈមួយចំក្រឡេកណាប្រូក្រាមវានៅក្រឡេកនេះឥឡូវយើងបកមកវិញបើនេះថាបងប្អូនអាចចូលមកអាសាញក្រឡេកនេះបានហើយអញ្ចឹងយើងចូលមកទីនេះយើងចង់ដាក់បកមកវិញយើងចង់ដាក់ reverb អញ្ចឹងជាមួយ reverb 8-5នេះឥឡូវវា ແລະណាគេខ្ញុំពីមុនខ្ញុំដាក់8-6បើនេះខ្ញុំដាក់ tuner អញ្ចឹងយើងដាក់ឲ្យគ្នានេះមកនេះ8-5អញ្ចឹងបងប្អូន8-5ពេលយើងហើយយើង save អា4 save នេះ save នៅទីនេះដើម្បី save ខ្ញុំបាននិយាយក្នុងវីដេអូមុនប្រាប់ដល់អស់លុះអ្នកបងប្អូនហើយទី1ចុចអញ្ចឹងមកវា copy វាអត់ទាំង save ទេ យើងកំពុងតែលូតអញ្ចឹងយើងអាចជ្រើសរើសយើងដូរទីតាំងបានយុថ្កចង្ចង់ដាក់នៅណាហើយយើងដូរបានប៉ុន្តែយើងអត់ដូរទីតាំងទេយើងឲ្យវានៅក្នុង user ទី1បងទី1ក្របទី2 ndl អញ្ចឹងបងប្អូនយើងយើងមើលថាវាភ្លឺណាទីតាំងដែលវា save គឺយើងមើល user ទី1បងទី1ក្របទី2ភ្លឺភ្លឺក្របទី2 បាន save ចុង grab ទី2ហ្នឹងអញ្ចឹងយើងចូលចុចទី2ម្ដងអស់យើងចុចម្ដងទៀតបានវាវាចាប់ដើមរាយចុចទី1កូពីចុចទី2រាយអញ្ចឹងរាយកាណាវេរាវិញ្ញាក់ភ្លើងតិចចាំខ្ញុំចុច1 2 3នៃវិញ្ញាក់អញ្ចឹងនៅនេះវា save ហើយអញ្ចឹងយើងលើបិដ াল នេះកាណាយើងអាសាញ់ឲ្យកាយងារវាមានកាយងារអញ្ចឹងវាភ្លឺអញ្ចឹងខ្ញុំអាសាញ់វាជា reverb ចឹងកាលណាខ្ញុំចុចចឹងធ្វើឲ្យវាបាត់កាលណាយើងចូលមកគ្រាប់ទី2នេះរួចឲ្យកាលណាខ្ញុំជឿខ្ញុំជាន់គ្រាប់ទីអឺបេដ াল control នេះធ្វើឲ្យគ្រាប់ទី2នេះមាន reverb ចឹងបងប្អូនជួយខ្ញុំជាន់ទៅវាមាន reverb អឺ ទៅវិញដូចគ្នាដែរនេះកម្មវិធី reverb វានេះបងប្អូនមើល reverb ចាំមើលចាំមើលពេលខ្ញុំជាន់ទៅ reverb ភ្លឺភ្លើង reverb នេះភ្លឺបាទនេះថាវាដំណើរការចាំមើលខ្ញុំស៊ូមមួយធំអញ្ចឹងអញ្ចឹងបងប្អូនចាំមើលភ្លើងឡេនេះខ្ញុំខ្ញុំខ្ញុំដាក់ក្របទី2នេះមកវាអត់តែមាន reverb way អញ្ចឹងពេលយើងលេងអត់ចាំបាច់ប្រៃ reverb យើងលេងអញ្ចឹងដល់ពេលយើងគិតថាងយើង ចាំបាច់ប្រើ reverb យើងចុញ control នេះមក1 2 3នេះចុញមកបន្ទនេះថា reverb វារំណើកការអញ្ចឹងបងប្អូនអញ្ចឹងយើងអាចបូក reverb ចូលមកក្នុង pedal ទី2អញ្ចឹងសង្ឃឹមថាបងប្អូនយល់ហើយដូចគ្នាដែរបងប្អូនអាចអាសានចូល pedal នេះយើងមិនថាថា reverb ទេយើងចង់អាសានចូលអីក៏ចូលចោះនេះយើងមើល នៅក្នុងកាតាឡុកវាគេផលិតមកមានកាតាឡុកឲ្យយើងមើលអញ្ចឹងឧទាហរណ៍ថាយើងចង់ដាក់ delay អញ្ចឹងណាឥឡូវខ្ញុំឧទាហរណ៍ថាក្នុងក្របទី3នេះខ្ញុំចង់អាស aign បេដ াল ឲ្យមកជា delay អញ្ចឹងមើលខ្ញុំចូលទី3នេះមករួចហើយយើងចូលមកអាស aign បេដ াল យើងមក delay នេះនេះ delay delay វានៅលេខរៀងទី8-4អញ្ចឹងយើងសានចូល edit ជួយ edit មកយើងទាញវាមកក្រោម mood នេះចូលដល់កន្លែងនេះមកអញ្ចឹងយើងដាក់ប្រហែលយើងដាក់8 - 4អញ្ចឹងយើងចូលវាមករុញនេះឡើងមកដល់លេខ8នេះ8 - 10 12 - 3 - 4នេះ8 - 4ហ្នឹងបានន័យថាចូល delay ហើយ ចឹងយើងសេបងប្អូនចុចសេទៅអញ្ចឹងចាំមើនេះលេខ3នេះអត់អត់មានឌីឡេទេឃើញអត់មានឌីឡេអញ្ចឹងកាលណាយើងចិនបេដាល់នេះមកមានឌីឡេហ៎បងប្អូនដូចគ្នាឥឡូវយើងបោះទៅទី2វិញទី2អត់មានអត់មានរីវទេអញ្ចឹងយើងចង់បូថែមអញ្ចឹងបងប្អូនអញ្ចឹងសូមជម្រាបលាបងប្អូនណា ចាំជួបគ្នាក្នុងវីដេអូបន្ទាប់ទៀតបើសិនជាបងប្អូនឆ្ងល់ឬក៏មានអីចង់សួរសូមបងប្អូនសរសេរជាសូមបងប្អូនសេរជាខមមិននៅខាងក្រោមវីដេអូហើយខ្ញុំនឹងព្យាយាមឆ្លើយតបដាល់អស់លុះនេះបងប្អូនហើយសូមជម្រាបលាអរគុណ